បាទខ្ញុំបាទប្រឡងសូមជូនជំនាញបទការចំណងជើងថាផ្ញើផ្លែឈើជូនម៉ាក់ក្មេកតែមុននឹងប្រឡងជើងសូមជូនពរទៅដល់អ្នកស្រុកជលគិរីយើងបាទជូនពរឲ្យធ្វើស្រូវបានច្រើនច្រើនបាទកើនផលបាទលក់ឲ្យបានថ្លៃបាទឥឡូវឮថា800ជាងដែរអញ្ចឹងបាទខ្ញុំបាទប្រឡងសូមជូនពរឲ្យស្រូវនឹងឡើងថ្លៃដល់ទៅ1500 1000អីមកបាទអញ្ចឹងអរគុណហើយហ្នឹងហើយបងប្អូនបានឃើញវីដេអូប្រឡងឲ្យជួយឲ្យបេះដូងបាទជួយ comment ឲ្យផងបាទជួយ share ផងអញ្ចឹងបាទចូលទៅស្ដាប់ចម្រៀងប្រឡងជាងដូចតទៅបាទ Let's go. ចេញពីភ្នំពេញថាទៅលេងស្រុកផ្លែឈើគ្រប់មុខទុកជូនម៉ាក់ប៉ាបងចង់ជួបអូននៅឯចំការកាលស្រង់ជីវ៉ាមាននឹកបងទេអូនជាស្រីស្អាតស្លៀកពាក់ស៊ីមីឡៃស្បែកជើងកែងខ្ពង់សក់ក្រងថ្មីថ្មីបងស្រឡាញ់អូនបងសូមធ្នមបីអូនស្អាតលើស្រីស្រុកជលគិរីបងចង់ជួបអូនកន្លែងយើងផ្សងជួបគ្នាម្ដងម្ដងថាផ្សងគ្រប់ជាតិជាតិមុខជាតិក្រោយមិនឲ្យយើងឃ្លាតជួបគ្នាម្ដងទៀតកុំបែកគ្នាឡើយរូបបងលួចស្នេហ៍តែបោផាមួយទ្រូងបងធ្លាប់ព្រួយរាប់ខែរាប់ឆ្នាំស្រឡាញ់រូបអូនបងខំផ្ដែផ្ដាំមេត្តាព្រៃភ្នំជួយថែអូនស្រីចេញពីភ្នំពេញថាទៅលេងស្រុកផ្លែឈើគ្រប់មុខទុកជូនម៉ាក់ប៉ាបងចង់ជួបអូននៅឯចំការស្រង់ជីវ៉ាមាននឹកបងទេអូនជាស្រីស្អាតស្លៀកពាក់ស៊ីមីឡៃបែកជើងកែងពងសក់ក្រងថ្មីថ្មីបងស្រឡាញ់អូនបងសូមធ្នមបីអូនស្អាតលើស្រីស្រុកជលគិរីបងចង់ជួបអូនកន្លែងយើងផ្សងជួបគ្នាម្ដងម្ដងថាផ្សងគ្រប់ជាតិជាតិមុខជាតិក្រោយមិនឲ្យយើងឃ្លាតជួបគ្នាម្ដងទៀតកុំបែកគ្នាឡើយរូបបងលួចស្នេហ៍តែបោផាមួយរូបបងធ្លាប់ព្រួយរាប់ខែរាប់ឆ្នាំស្រឡាញ់រូបអូនបងខំផ្ដែផ្ដាំមេត្តាព្រៃភ្នំជួយថែអូនស្រីអរគុណ។